ការបាញ់ប្រហារទៅលើលោកស៊ិនស៊ីអាបេដែលជាអតីតប្រធានាធិបតីរបស់ប្រទេសជប៉ុនដែលកាន់តំណែងបានយូរជាងគេនឹងឯអ្នកនរគ្នាឥឡូវខ្ញុំមាន Facebook Page ផ្ទាល់ខ្លួនរបស់ខ្ញុំហើយឈ្មោះថា Lisan កុំភ្លេចទៅជួយ Follow ខ្ញុំម្នាក់មួយផងអរគុណកាលពីថ្ងៃទី8ខែកក្កដាឆ្នាំ2022ម្សិលមិញនេះមានការបាញ់ប្រហារមួយទៅលើលោកស៊ិនស៊ីអាបេដែលជាអតីតប្រធានាធិបតីដែលគ្រងតំណែងបានយូរជាងគេនៅក្នុងប្រទេសជប៉ុនការបាញ់ប្រហារនេះកើតឡើងនៅក្នុងទីក្រុង Nara ចន្លោះម៉ោង11ទៅម៉ោង12ក្នុងប្រទេសជប៉ុនដែលឃាតករជាអតីតកងទ័ពរបស់ប្រទេសជប៉ុនប្រើប្រាស់អាវុធកែច្នៃមួយដើមបន្ទាប់ពីការបាញ់ប្រហារឃាតករត្រូវបានចាប់ខ្លួនភ្លាមៗនៅនឹងកន្លែងដោយកងអង្គរបស់ប្រទេសជប៉ុនផ្ទាល់តែម្ដងបន្ទាប់ពីលោកស៊ិនស៊ីអាបេរងរបួសត្រង់កនិងដើមទ្រូងដែលធ្វើឲ្យប៉ះពាល់ដល់បេះដូងគាត់ជាខ្លាំងក្រុមជួយសង្គ្រោះបានបញ្ជូនគាត់ទៅកាន់មន្ទីរពេទ្យមួយនៅក្នុងតំបន់ណារ៉ាតាមរយៈឧទ្ធម្ភាគចក្រភ្លាមៗតែម្ដងប៉ុន្តែជាអកុសលលោកគ្រូពេទ្យមិនអាចជួយសង្គ្រោះលោកស៊ិនស៊ីអាបេបានទេដោយសារតែបេះដូងរបស់គាត់បានឈប់ដើរទៅហើយហើយគេក៏បានប្រកាសអំពីការទទួលមរណភាពរបស់លោកស៊ិនស៊ីអាបេនៅវេលាម៉ោង 5:03 ល្ងាចនៅក្នុងប្រទេសជប៉ុនការបាត់បង់អតីតប្រធានាធិបតីដ៏ល្អមួយរូបនេះគឺជាការបាត់បង់ដ៏ធំមួយរបស់ប្រជាជនជប៉ុនមានប្រជាជនជប៉ុនជាច្រើនបានធ្វើការកាន់ទុក្ខចំពោះការទទួលមរណភាពរបស់លោកស៊ិនស៊ីអាបេនេះនៅអ្នកគ្នាលោកស៊ិនស៊ីអាបេក៏ធ្លាប់មកទស្សនកិច្ចនៅក្នុងប្រទេសកម្ពុជារបស់យើងជាញឹកញាប់ផងដែរ Polyphonics